អូខេតាក់ទងពីវីដេអូមុនគឺវីដេអូយូរហើយខ្ញុំអត់សូវមានពេលដើម្បីបង្កើតវីដេអូបរៀនតហើយនៅមួយកុំព្យូទ័រវាខូចទៀតឥឡូវយើងប្រើ MacBook សិនអូខេអញ្ចឹងថ្ងៃនេះគឺយើងនឹងមកតាក់ទងវីដេអូចុងក្រោយតាក់ទងជាមួយនឹង Python basic ឬក៏ដំណាក់កាលទី1នៃ Python ហើយ topic របស់យើងចុងក្រោយនេះគឺតាក់ទងជាមួយនឹង exception handling ហើយតែ exception ហ្នឹងជាអីគេជាងគេធម្មតានៅពេលដែលយើងទៅសេកូដនៅក្នុង Python ឬនៅក្នុង programming language ផ្សេងៗទៀតគឺយើងតែងតែមាន error ហើយអញ្ចឹង error ហ្នឹងធម្មតានៅពេលដែលវាកើតចេញមកគឺវានឹង interrupt វានឹងបញ្ឈប់ដំណើរការទាំងស្រុងរបស់កូដរបស់យើងទៅមកស្នេះថាអូខេរាប់1 2 3 4 error គឺ everything គឺ down គឺវាលែងរត់ទៀតហើយអញ្ចឹងតែយើងគួរដោះស្រាយបែបណាបើសិនជាយើងចង់ឲ្យវា continue running ឬក៏ចង់ឲ្យវាបន្តដំណើរការប៉ុន្តែយើងចង់លក្ខណៈថាយើងចង់ឃើញ exception ហ្នឹងឬយើងចង់ឃើញ error ហ្នឹងជាលក្ខណៈ in a way នៅក្នុងផ្លូវដែលមើលទៅវាស្រួលហើយមើលទៅវាដូចលក្ខណៈថាវាមិនសូវគួរឲ្យខ្លាចអញ្ចឹងឥឡូវយើងមកមើលទាំងអស់គ្នានៅក្នុង Jupyter Notebook របស់យើងអូខេអញ្ចឹងយើងបើក Jupyter Notebook មកនៅក្នុង Jupyter Notebook នេះគឺខ្ញុំបានទៅសេ definition ហើយគឺនិយមន័យរបស់វាហេតុថា exception ហ្នឹងគឺជាអីគេ exception ធម្មតាគឺវាបែបនេះ event detect during execution នៅពេលដែលយើង run code របស់យើងនៅពេលយើងកំពុងទៅសេអាហ្នឹងគេហៅ error ផ្សេងទៀតអញ្ចឹងណាតបមកទៀត that interrupt the normal flow of the program អញ្ចឹងន័យថាវានឹងមានការរំខានទៅដល់ការរត់ឬក៏ដល់ការដំណើរការរបស់កូដរបស់យើងអញ្ចឹងខ្ញុំឲ្យឧទាហរណ៍មួយតាក់ទងជាមួយនឹងការយើងយក input ពី user ហើយយើងឧទាហរណ៍មួយពីកូដខ្ញុំឡើងថាកូដមួយនេះ live feature ដល់ខ្ញុំមក presentation ចឹងថាកូដនេះគឺកូដមួយនេះឡើងថា print result ចាបែបនេះចឹងកូដមួយនេះគឺយើងយក input មកពី user error ភាគច្រើនគឺមកពី user ដោយសារអីគេដោយសារនៅពេលដែលយើងយក input ពី user គាត់ដឹង input អីគេពេលខ្លះថាអូសុំដាក់លេខប៉ុន្តែគាត់បែរជាដាក់អក្សរឲ្យសុំដាក់លេខលើសពី10អញ្ចឹងគាត់អត់បានដឹងថាអ្វីដែលយើងចង់បានអញ្ចឹងណាអញ្ចឹង program យើងគឺត្រូវការមានភាពសម្រាប់សម្រួលឬក៏ flexible ជាមួយនឹង user របស់យើងដែរឧទាហរណ៍កន្លែងនេះបើសិនជាយើងមើល flow របស់ program នេះដំបូងគឺយើងយកdenominator លេខខាងលើហ្នឹងលេខចែកហ្នឹងតោះមកដាក់យើងមាន numerator និង denominator បន្ទាប់មកយើងយកមកចែកអញ្ចឹងបន្ទាប់មកយើង print result ឥឡូវឧទាហរណ៍ថាខ្ញុំឲ្យ result ធម្មតាដើមថាយក2យក4ចែកជាមួយនឹង2អត់មានអីទេឃើញគឺ2ចម្លើយគឺ2គឺត្រូវធម្មតាល្អប៉ុន្តែឥឡូវឧទាហរណ៍ថាខ្ញុំធ្វើអីផ្សេងឥឡូវខ្ញុំថាយក4ដែរខ្ញុំចែកទាំងជាមួយ0ហើយយើងឃើញបញ្ហាគឺវា interrupt គឺយើងឃើញ error នៅកន្លែងហ្នឹងដោយសារយើងអាចចែកលេខជាមួយនឹង4បានទេអត់អាចចែកជាមួយនឹង0បានទេអញ្ចឹងអានឹងវាជា common sense ប៉ុន្តែពេលខ្លះយើងអាចច្រឡំនៅពេលដែលច្រឡំគឺវាចេញ error ហមពេញ screen អញ្ចឹងហ្មងហើយពេលខ្លះវាធ្វើឲ្យយើងវាក៏មានភាពភ័យស្ទុះដែរអញ្ចឹងប៉ុន្តែបើសិនជាយើងescalate មើលទៅអ្វីដែល error ដែលកំពុងតែប្រាប់យើងហ្នឹងគឺយើងឃើញកន្លែងនេះ zero division error អញ្ចឹងវាប្រាប់ឈ្មោះយើងថា error ហ្នឹងឈ្មោះអីគេអញ្ចឹងនៅពេលដែលយើងទៅ say exception យើងអាចចាប់វាបានថាអូខេ error ហ្នឹងឈ្មោះ zero division error អញ្ចឹងយើងចាប់ថាអូខេបើសិនជាបញ្ហាហ្នឹងកើតឡើងខ្ញុំនឹងចង់ធ្វើម៉េចបើសិនជាវាមាន zero division error ហ្នឹងកើតឡើងខ្ញុំចង់ធ្វើអញ្ចឹងឥឡូវយើងស្ដាប់មួយទៀតម្ដងទៀតដើម្បីមាន error ម្ដងទៀតឥឡូវជាជាងខ្ញុំដាក់លេខខ្ញុំដាក់អក្សរម្ដងដើមថាលេខ4ចែកជាមួយនឹងអូខេ pizza ឃើញ error មួយទៀតអញ្ចឹង error កន្លែងហ្នឹងគេថា value error អញ្ចឹងយើងដឹងឈ្មោះវាដែរយើងអាចចាប់ value error ហ្នឹងបានដូចគ្នាអូខេឥឡូវដើម្បីធ្វើយើងធ្វើម៉េចដើម្បីធ្វើតាក់ទងនឹងទៅ say exception គឺយើងត្រូវការប្រើប្រាស់ try catch អានឹងភាសាផ្សេងគឺយើងប្រើ try catch ប៉ុន្តែនៅក្នុងនេះគឺយើងប្រើប្រាស់ try and then except អញ្ចឹងយើងចាប់ដើមមកឥឡូវយើង indentation ចូលតិចបត់តែនេះដាក់ try អញ្ចឹង try បកប្រែទៅមកសាកល្បងឥឡូវយើងសាកល្បងធ្វើនេះសិនបើសិនជាមាន error ចាំយើងចាប់ទៅចាស់សាកសិនបើសិនជាមានបញ្ហាយើងដោះស្រាយអូខេតែបើអត់មានបញ្ហាទេដំណើរការទៅមុខទៀតចា
lấy đọc printនឹងចេញសិនព្រោះតែខ្ញុំថាខ្ញុំសាកសិនបើសិនជាអត់មានបញ្ហាចាំខ្ញុំ print អញ្ចឹងយើងប្រើ exception អញ្ចឹងដើម្បីធ្វើ except យើងត្រូវយើងមក except តែ except ឥឡូវយើងប្រើប្រាស់ general មួយសិនចុះ exception អញ្ចឹង exception កន្លែងនេះគឺយើងថា print something បាទឡើងស្អីចេះហើយយើង run ម្ដងទៀតឡើងដាក់ដូចគ្នាដែរថា4 x 0ហើយយើងឃើញវាអត់មានចេញកំហមឯញ៉ៃទៀតទេគឺវាចេញថា something wrong អញ្ចឹងមានអារម្មណ៍ថាវារៀង slow បន្តិចជាងមុនមែនទេអូខេប៉ុន្តែវាអត់ប្រាប់យើង specific ទេតែ exception ហ្នឹងជាអីគេអញ្ចឹងឧទាហរណ៍ថាយើងចង់ print exception ហ្នឹងជាអីគេហើយយើងសាក copy មកឥឡូវយើង print បែបនេះមកឡើងទៀត4ចែកជាមួយនឹង0គឺវាប្រាប់យើងវាឲ្យជាលក្ខណៈ class វិញឥឡូវយើងតាំងវាមកថា exception ហ្នឹងយើងហៅវាជាអក្សរ e វិញ as e ចឹង best practice យើងអាចដាក់អីក៏បានដែរដាក់ error ឬអីតែដាក់ e ឡើងទៀត x4 ចែកនឹង0នេះឃើញហើយវាថាគេ error ហ្នឹងជាឈ្មោះគេ error ហ្នឹងគឺ division by 0ជំនឿថាយើងអាចចែកលេខជាមួយនឹង0បានទេអូខេអញ្ចឹងឥឡូវយើងអត់ចង់ចាប់វាបែបហ្នឹងទេគឺយើងចង់ចាប់វាលក្ខណៈ specific វិញយើងចង់ចាប់វាឲ្យច្បាស់លាស់វិញអញ្ចឹងយើង instead of យើងប្រើ except យើងចាប់ជាលក្ខណៈ exception in general អញ្ចឹងហ្មងគឺយើងចាប់វាជាលក្ខណៈ specific អាហ្នឹងគឺ best practice គឺគេធ្វើអញ្ចឹងគឺស្រួលជាងអញ្ចឹងថា exception 0 division error អញ្ចឹងអានេះគឺជា exception ដែលយើងនឹងចាប់ហៅវា as e ដែរមក print e sorry ខ្ញុំឥឡូវយើងថា print you cannot divide by 0អញ្ចឹងយើងអាចប្រាប់ user របស់យើងបានទេថាគេអាចចែកលេខជាមួយ0បានទេដោយសារគេដោយសារនឹងវាជាច្បាប់វាជារូបអូខេហើយនេះrun ម្ដងសិនអូខេឥឡូវយើង run code ដែលថាយើងធ្វើថ្មីមិញអូខេឥឡូវខ្ញុំនឹងព្យាយាមចែកជាមួយនឹងលេខ0ទៀតតើវានឹងចេញអីគេទឹកនេះ4 x 0គឺយើងឃើញ you cannot divide by 0អញ្ចឹង block of code មួយនេះគឺវានឹងចាប់មុនគេដោយសារ error ហ្នឹងគឺជា error ដែល zero division error អញ្ចឹងអាមួយនឹងលើគេហ្នឹងវាចាប់ហើយអាមួយនេះអត់ចាប់ទេអូខេអញ្ចឹងយើងមានផ្សេងទៀតដូចជាអីគេដែលខ្ញុំលើកឧទាហរណ៍មិញគឺ value error ហ្នឹងដោយសារគេព្យាយាមចែកលេខជាមួយនឹង string អញ្ចឹងគឺបានដូចគ្នាយើងថា except ដូចជា error as e កន្លែង as e ហ្នឹងដូចខ្ញុំនិយាយពីមុនអញ្ចឹងគឺយើងចង់ដាក់ as អីគេក៏បានដែរនឹងគឺ C2 លើយើងនេះខ្ញុំ print e ទៀតដើម្បីយើងដឹងថា error ជាអីគេមកថាenter only number ហ្នឹងចុះហើយខ្ញុំរកណងទៀតខ្ញុំថាលេខ4ចែកឲ្យ pizza ឥឡូវយើងដឹងហើយឃើញកន្លែងយើងទៅសេមកមិញនេះ enter only number យើងប្រាប់ user យើងច្បាស់ថាមានអីកើតឡើងបើសិនជាយើងឲ្យចេញយើង user យើងពេលខ្លះក៏អត់ដឹងទេគេថា what's going on invalid with literal for integer ចឹងទៅចឹងយើងប្រាប់គាត់ច្បាស់ចឹងដល់ពេលដែលយើងចាប់ exception ជាលក្ខណៈ specific អញ្ចឹងគឺយើងអាចបញ្យល់បង្ហាញ error ដែលវា specific ទៅនឹង error នីមួយបើសិនជា error នឹងចែកជាមួយ0គឺយើងអាចបញ្យល់គាត់ថាអូចែកជាមួយ0អត់បានទេទោះបីជានឹងវាជា common sense ក៏ដោយប៉ុន្តែចាដល់មកទៀតយើងថាអូខេបើសិនជាវាមានលក្ខណៈ value error យើងអាចបញ្យល់គាត់ថាអូអ្នកឯងអាចលេខអាចចែកជាមួយនឹងអក្សរបានទេអាចចែកជាមួយ string បានទេព្រោះតែអ្នកឯង convert មុនអញ្ចឹងណាអូខេចឹងចុះយើងថាអូខេចុះបើសិនជា code របស់យើងអត់មានអីសោះហើយយើងធ្វើអីគេឥឡូវយើងសាររត់បើយើងអត់មានអីគេសោះ4ចែក2ក៏មានអីវិញអញ្ចឹងអ្វីដែលយើងចង់បានគឺថាបើសិនជាអត់មានបើសិនជាយើងសាក code របស់យើងហើយយើងថា try code របស់យើងហើយបើសិនជាអត់មានបញ្ហាទេគឺយើងចង់បានចម្លើយគឺយើងចង់ធ្វើអីគេមួយអញ្ចឹងដើម្បីធ្វើអញ្ចឹងគឺយើងអាចដាក់ចេញមក L ទៅមកថាបើសិនជាអត់មានបញ្ហាអីទេយើងអាច print ហើយយើងអាច print the result ចា sorry
វាជា variable យ៉ាងម្ដងទៀត4ចែក2ហើយយើងឃើញចម្លើយរបស់យើងបើសិនជាអត់មាន exception អីទេបើសិនជាអត់មានបញ្ហានៅក្នុងកូដរបស់យើងទេគឺវានឹងប្រាប់ចម្លើយយើងប៉ុន្តែបើសិនជាវាមានបញ្ហាដូចជា4 pizza គឺវាអត់ចេញចម្លើយទេប៉ុន្តែវាចេញជា error ប្រាប់យើងវិញថាមានរឿងអីកើតឡើងឧទាហរណ៍ថាវាអត់មានអីទៀតទេឧទាហរណ៍0គឺឡើង error មួយទៀតហើយនៅក្នុង exception វាមាន keyword មួយទៀតដែលយើងឲ្យឈ្មោះថា finally មានន័យថាblock code of finally ហ្នឹងគឺមានន័យថាគឺវានឹងរត់រហូតទោះបីជាមិនក៏ដោយអញ្ចឹងយើងធ្វើបែបនេះ finally អញ្ចឹង finally យើងថា program ended អូខេអញ្ចឹងcode finally នេះ block finally នេះគឺទោះបីជាមិនក៏ដោយគឺវានៅតែ run ដែរឧទាហរណ៍ទៅមាន error ក៏ដោយ4ចែក0អូខេ program ended អញ្ចឹងអាហ្នឹងគឺ code finally ធម្មតាគឺយើងអត់ប្រើប្រាស់អាហ្នឹងទេនៅក្នុងក្លាកទេសៈដែលយើងកំពុងមានហ្នឹងគឺយើងប្រើនៅពេលដែលយើងdeal ជាមួយនឹង file handling អូខេអញ្ចឹង exception នេះគឺសំខាន់មែនទែនតកតងនៅក្នុងការយើង deal ជាមួយនឹង error នៅក្នុង code របស់យើងដើម្បីកុំឲ្យវា interrupt flow ប៉ុន្តែឲ្យវាបន្តដំណើរការធម្មតាអានឹងបើសិនជាយើងមានកូដធំៗគឺយើង recommend ឲ្យដាក់វានៅក្នុង try exception ជៀសវាងឲ្យកូដរបស់យើង crash ណាអញ្ចឹងនេះគឺជាមេរៀនចុងក្រោយបងប្អូនតកតងជាមួយនឹង Python basic បន្តទៅមុខទៀតយើងនឹងធ្វើ project class lesson project ទូចមួយពីរដើម្បីឲ្យយើង practice code Python តិចចឹងមកបន្ទាប់មកយើងនឹងចូលទៅដល់ file បន្ទាប់មកយើងរៀន object oriented ហើយនឹងរៀនចូល advanced ឬក៏ intermediate Python ខ្លះៗចឹងទៅអូខេមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាយើងបើសិនជាមានសំណួរអាចសួរមកតាក់ទងនឹង Python នឹងសំណួរអីផ្សេងខ្ញុំមិនអាចឆ្លើយអូខេអរគុណច្រើនបាយបាយ